អរុណសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមញ្ជតាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជានាទីកពិតមតិខ្មាំងសូមជូនការចាប់អារម្មណ៍ទៅនឹងព្រឹត្តិការណ៍អន្តរជាតិបាទថ្ងៃនេះជាថ្ងៃពហុនៅម៉ោងទី2អមបន្តនៃកិច្ចសន្ទនាសាច់រឿងរបស់ណាលឹមជីខៀងដែលថាពកនឹងទៅពីកម្មជាក្រមនឹងហើយណាបន្តនិយាយអំពីរឿងទុកសោកនៃរឿងចំនួនប្តីប្រពន្ធរបស់គាត់ហើយរហូតដល់លែងលះគ្នាអីហ្នឹងបង្ហាញអំពីលក្ខណៈច្បាប់នឹងបរិយាកាសជំនោនិយមទស្សនៈរឿងស្រីហើយនឹងប្រុសរឿងប្តីនឹងប្រពន្ធនៅស្រុកអាមេរិកនេះតទៅទៀតហើយនឹងបញ្ចប់នៅថ្ងៃនេះឯងនៅម៉ោងទី2ដោយហេតុនេះម៉ោងទី1នឹងអមសំបង្ហាញអំពីព្រឹត្តិការណ៍នៅស្រុកអាមេរិកថែមទៀតពាក់ព័ន្ធទៅនឹងរឿងច្បាប់ហើយនឹងរឿងគ្រប់គ្រងហើយនឹងកម្រិតនៃច្បាប់យុត្តិធម៌ឬមិនយុត្តិធម៌ឲ្យមានដល់កម្រិតណាហ្នឹងអពបង្ហាញអាហ្នឹងដល់បងប្អូនអ្នកដែលចូលចិត្តរឿងច្បាប់ហើយនឹងចូលចិត្តស្ដាប់អំពីព្រឹត្តិការណ៍អន្តរជាតិនិងអំពីការគ្រប់គ្រងរបស់ស្រុកទេអឺដោយអពបានជម្រាបហើយថាប្រធានាធិបតី Trumpក្រន្តែមិនទាន់នឹងបានជាប់ឆ្នោតផងគេបានបន្លឺឲ្យដឹងថាប្រទេសរុស្ស៊ីមានការលូកដៃចូលមកកកោកកាយពាក់ព័ន្ធទៅក្នុងរឿងបោះឆ្នោតនៅស្រុកអាមេរិកអាហ្នឹងព័ត៌មានមែនទែនគេចែងអញ្ចឹងហើយដោយអមបានជម្រាបមកហើយថាអានឹងវាគ្មានបានការអីទេវាជារឿងធម្មតាទេនៃការដែលគេកកោឬក៏ការលូកនឹងវាជារឿងធម្មតាទេអមអត់យកអានឹងអីវាជាធម្មទេអមគាត់អង្គគាត់បង្ហាញអញ្ចឹងអឺឥឡូវនេះយើងដឹងហើយថាការដែលគេបន្លឺឲ្យដឹងអញ្ចឹងនឹងឯងវាកើតមកអំពីឯកសារคล้ายๆក៏មិនមែនបានសេចក្តីថារុស្ស៊ីអត់ធ្វើនោះមែនទេបងប្អូនអានឹងដោយអមនិយាយគឺជាការធម្មតាទេរុស្ស៊ីក៏ធ្វើអាមេរិកក៏ធ្វើតែប៉ុន្តែរបៀបធ្វើនោះវាមានឥទ្ធិពលរបៀបណាផ្សេងគ្នារវាងប្រទេសទាំងនោះឯងគាត់ថាឯកសារคล้ายๆទេដែលអមចង់និយាយវាពាក់ព័ន្ធទៅនឹងរឿងកក្រិចនៅក្នុងគណៈបព្វជិទ្ធិបតីជាពិសេសនៅក្នុងបេក្ខជនប្រធានាធិបតីរបស់លោកស្រី Hillary Clinton ដែលអមនិយាយដែលអមទាញកាលនឹងឯងថាមើលទៅប្រហែលជាត្រូវជាប់គុកមុនជាប់ឆ្នោតឬក៏ជាប់ឆ្នោតហើយត្រូវជាប់គុកណាអានឹងអមនិយាយអានឹងឯងច្បាស់លាស់ណាហើយអមនៅតែរក្សាអានឹងនឹងជារួចបញ្ហាទេក៏ប៉ុន្តែរឿងផ្ទុះអាបោះនឹងកាន់តែធំទៅហើយវាឡងវាឡកទៅវិញដូចថ្ងៃម្សិលមិញអមនិយាយពីរឿងនេះប៊ូមរ៉ាំងហ្នឹងវាឡងទៅពពុគណៈបកប្រជាធិបតេយ្យវិញហើយទោះបីគណៈបកប្រជាធិបតេយ្យកំពុងតែច្រៀងចម្រៀងចោតប្រកាន់ហើយខំប្រឹងបង្ហាញអំពីអ្វីដែលបង្ហាញអំពីអ្វីដែលថា Donald Trump នឹងគឺជាអ្នកមានគឺជាអ្នកខុសអីណាអញ្ចឹងណាដើម្បីខំប្រឹងព្យាយាមបិទបាំងឲ្យវាអស់ជាទីបំផុតដែលគេអាចធ្វើទៅបានដោយគេដឹងថារឿងនឹងកាន់តែរឿងស្មុគស្មាញនឹងគេស្រាវអាខ្សែនឹងទៅកាន់តែខិតចូលមកដល់ពួកនឹងកាន់តែខ្លាំងឡើងហើយដោយមកទល់ពេលនេះគេបានដឹងហើយអតីតទីប្រឹក្សាសន្តិសុខរបស់អាមេរិកអមជម្រាបហើយទីប្រឹក្សាសន្តិសុខរបស់អាមេរិកនឹងគឺស្ទើរតែដូចជាក្រសួងដូចស្ទើរតែដូចជាក្រសួងសន្តិសុខ
អញ្ចឹងប៉ុន្តែគេសន្តិសុខណាការពារអាមេរិកពីនយោបាយបរទេសណាអូខេគាត់បាននិយាយថាណាគាត់បានទទួលស្គាល់បាទទទួលស្គាល់ថាណាការងាររបស់ភ្នាក់ងារសម្ងាត់គឺភ្នាក់ងារសម្ងាត់របស់ FBI នឹងឯងចូលទៅក្នុងអង្គភាពចូលទៅក្នុងអង្គភាពសកម្មភាពឃោសនាបោះឆ្នោតប្រកួតប្រជែងយកប្រធានាយកអីប្រធានាធិបតីនឹងចូលទៅក្នុងអង្គភាពឃោសនាបោះឆ្នោតរបស់លោក Donald Trump នៅពេលនោះឯងក្រសួងសន្តិសុខជាតិសម្ងាត់ក្រសួងសន្តិសុខជាតិរបស់អាមេរិកកាលចាស់ណាពួកសួនសន្តិសុខក្រសួងសន្តិសុខជាតិអាមេរិកនៅជំនាន់អូបាម៉ាហ្នឹងគាត់បានឆ្លើយថាភ្នាក់ងារនោះឯងចូលទៅនឹងគឺដើម្បីការពីត្រាំទៅវិញទេដែលដើម្បីការពីត្រាំទៅវិញទេណាពីព្រោះគេដឹងថារុស្ស៊ីនឹងលោកដៃចូលក៏ប៉ុន្តែរឿងនេះរឿងពិតនឹងគឺជារឿងដែលបង្កឲ្យទៅជារឿងកាន់តែធំទៅធំទៅដែលជាកំហុសរបស់គណៈបកប្រជាធិបតេយ្យនឹងដោយសារតែការដែលភ្នាក់ងារគេចូលទៅនឹងឯងគឺរឿងដែលគេចោទធំបំផុតនឹងថាភ្នាក់ងារនឹងឯងចូលទៅស៊ើបអង្កេតធ្វើវិថាំងសនាទៅនឹងបេក្ខជនប្រធានាធិបតីបេក្ខជនគណៈបកប្រធានាធិបតីជាបេក្ខជននៅក្នុងគណៈបកដែលមិនមែនកាន់អំណាចណែឃើញទេមកតកន្លែងនេះទៅបងប្អូនយល់ថាហេតុអីក៏និយាយពីរឿងច្បាប់ហ្នឹងពីព្រោះការដែលគេធ្វើអញ្ចឹងហ្នឹងគឺមិនបានជាដាច់ខាតនៅក្នុងស្រុកនេះហ្នឹងបានដីថាដើម្បីឲ្យគណៈបករៀងរៀងខ្លួននឹងឯងមានសិទ្ធិសេរីភាពក្នុងការប្រកួតប្រជែងគ្នាដោយមានតម្លាភាពទៅនឹងកៅអីនៃកៅអីនយោបាយទាំងឡាយនៅក្នុងការបោះឆ្នោតនឹងគេវាមានអាគេហៅថាគេរួចខ្លួនគេមានសេរីភាពមិនថិតនៅក្រោមការគៀបសង្កត់គម្រាមកំហែងធ្វើទុកបុកម្នេញទាំងឡាយរបស់រដ្ឋអំណាចដែលកាន់អំណាចគណៈបកខុសគ្នាយ៉ាងណាក៏ដោយគឺគេអត់មានបានទទួលសម្ពាធនឹងទេគឺថាអារឿងនោះគឺដាច់ខាតហ្មងមិនអាចធ្វើបានទេហុចរឿងនឹងជារឿងក្រិចទៀតហ៎អ៊ំសុំបង្ហាញថារឿងនឹងជារឿងក្រិចដែលជារឿងកើតឡើងនៅក្នុងប្រទេសគេហៅថាប្រទេសទី3ជាច្រើនទី3ប្រទេសទី3ទី3នឹងគេច្រើនតែនិយមហៅថាប្រទេសដែលមិនមែនប្រទេសដែលមិនមែនជាប្រទេសដែលអនុវត្តនយោបាយសេរីពហុបកប្រជាធិបតេយ្យសេរីពហុបកណាហើយនឹងសិទ្ធិមនុស្សផ្សេងៗរបស់ប្រទេសលោកសេរីលោកខាងលិចទាំងឡាយនឹងឯងនឹងក្រៅអំពីនឹងគេហៅថាប្រទេសទី3នោះគឺជាប្រទេសដែលមិនចម្រើនហើយការគ្រប់គ្រងប្រទេសនឹងឯងវាមានរឿងប្រើអំណាចដើម្បីសង្កត់សង្កិនទៅលើគណៈបកឬបេក្ខជនណាដែលប្រកួតប្រជែងទៅនឹងបុគ្គលដែលកំពុងតែកាន់អំណាចនៅក្នុងជួររដ្ឋាភិបាលឃើញទេអរឿងនេះសំខាន់ណាស់បងប្អូនសំខាន់ក្រៃណាសំខាន់ពីព្រោះយើងឃើញរបៀបដើរនឹងឯងវាជាប្រពៃណីជាច្រើននៅក្នុងប្រទេសជាច្រើននៅលើលោកដែលអមហៅថាជាប្រទេសដែលមិនទាន់អភិវឌ្ឍឬក៏កំពុងតែអភិវឌ្ឍធ្វើដំណើរឆ្ពោះទៅកាន់របៀបរបបប្រជាធិបតេយ្យសេរីពហុបកនិងសិទ្ធិមនុស្សផ្សេងៗនោះអត់គឺនៅខ្វះខាតជាច្រើនគេតែងតែមានអធិបុលទៅធ្វើអញ្ចឹងដូចយើងឃើញនៅក្នុងប្រទេសម៉ាឡេស៊ីណែថ្មីៗនេះឯងណែ
អានឹងព្រោះតាំងច្បាស់លាស់នៅប្រទេសនៅប្រទេសថៃនឹងប្រទេសថៃនឹងក៏មានប្រទេសខ្មែរនឹងក៏មានប្រទេសណាប្រទេសភូមាណាប្រទេសឥណ្ឌូនេស៊ីប្រហែលឆ្នាំនេះណាអត់សូវអីទេវាងឹបវាងឹបចោះងឹបឡើងហើយបើនិយាយពីប្រទេសនៅអាហ្វ្រិកវិញគឺថាស្ទើរតែទាំងអស់ស្ទើរតែទាំងអស់វាប្រើអញ្ចឹងហើយប្រទេសដែលប្រើអញ្ចឹងគឺសិតតែមានសិតតែជាពពួកប្រទេសដែលអមហៅថាគ្មានសុចរិតយុត្តិធម៌បរិបូរណ៍ទេគឺកើតអញ្ចឹងអូខេ Now ឥឡូវនេះអាទិត្យនេះកំពុងតែលេចអព័ត៌មាននឹងឯងខ្លាំងឡើងខ្លាំងឡើងហើយអមសំបញ្ជាអំពីនៃរបៀបប្រើប្រាស់អំណាចនឹងមួយទៀតនៅត្រង់ថាដោយអមបានជម្រាបយ៉ាងហើយក្រោយពេលដែលប្រធានាធិបតីឆ្នាំបានជាប់ឆ្នោតហើយនឹងប្រធានាធិបតីឆ្នាំដោយមានរឿងគេចោទថាជាប់ឆ្នោតដោយល្បិចកលរុស្ស៊ីជួយនឹងដោយហេតុនេះរដ្ឋអំណាចត្រូវតែស៊ើបអង្កេតនៅរឿងពាក់ព័ន្ធរបស់ Donald Trump ទៅនឹងការជាប់ឆ្នោតនឹងរបៀបណាខ្លះគេត្រូវស៊ើបអង្កេតដើម្បីស៊ើបអង្កេតរឿងប្រធានាធិបតីជាប់ឆ្នោតនឹងឯងគេត្រូវឲ្យក្រសួងយុត្តិធម៌ជាអ្នកស៊ើបអង្កេតមិនចឹងក្រសួងយុត្តិធម៌នេះជាអ្នកមើលការខុសត្រូវនឹងដើម្បីជូនឯកសារនឹងឯងទៅតុលាការហើយក្រសួងអីក៏ដោយប្រធានាធិបតីដែលមកកាន់តំណែងថ្មីនឹងឯងវាសិតតែស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ប្រធានាធិបតីពីព្រោះរដ្ឋមន្ត្រីទាំងនោះឯងគឺប្រធានាធិបតីដែលដូរអំណាចមកនឹងគាត់ជាអ្នកតែងតាំងដោយហេតុនេះហើយបានជាដោយហេតុនេះហើយបានជារដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកណែ Jeff Session នឹងឯងដែលគេហៅថាណែ Attorney General នឹង US Attorney General នឹងគឺអានឹងគឺរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ឯងនឹងនោះលោកបានសុំណែសុំមិនមែនលាលែងពីតំណែងទេសុំមិនទៅបីលោកជារដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដែរតែលោកសុំខ្លួនគាត់នឹងចាក់ចេញអំពីរឿងស៊ើបអង្កេតទៅប្រធានាធិបតីដែលតែងតាំងគាត់បងប្អូនយល់ទេហើយក៏គាត់ធ្វើអញ្ចឹងពីព្រោះគេការពារសម្អាតឈ្មោះនឹងឲ្យវាច្បាស់លាស់ថាកុំឲ្យគាត់ស៊ើបអង្កេតទៅគាត់នឹងវាស្ថិតនៅក្រោមសម្ពាធរបស់ប្រធានាធិបតីដែលតែងតាំងគាត់ឃើញទេគាត់នឹងណែសុំមិនចូលចុះគេហៅថាសុំណែរីកឈូសនឹងគឺបានសេចក្តីថាអញ្ចឹងអាភាសានឹងគឺជាភាសាណែខាងច្បាប់ផងនឹងឯងដែលហេតុនេះគេត្រូវតែងតាំងណែអាយកាពិសេសគេហៅថា special counsel នឹងឯងគេតែងតាំងអាយកាពិសេសដើម្បីស៊ើបអង្កេតប្រធានាធិបតីរដ្ឋត្រីក្រសួងយុត្តិធម៌នៅតែដំណើរការទៅក្នុងក្រសួងយុត្តិធម៌ដដែលទៅអញ្ចឹងនៅក្នុងរឿងអ្វីផ្សេងៗទាំងអស់ក៏ប៉ុន្តែក្នុងករណីដែលស៊ើបអង្កេតប្រធានាធិបតីនឹងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌អត់មានអំណាចដឹងឮអត់មានអំណាចលូកដៃអត់មានអំណាចចូលជួយជូនមតិអីណាទាំងអស់គឺគេចែកគ្នាច្បាស់លាស់អញ្ចឹងមកអំពីគេមិនអោយប្រធានាធិបតីនឹងឯងដែលកាន់អំណាចឲ្យអាចបណ្ដាប្រធានាធិបតីនឹងដាក់សម្ពាធទៅលើដំណើរដើរទៅរបស់កិច្ចការងាររដ្ឋក្នុងរឿងយុត្តិធម៌ក្នុងរឿងតុលាការគេការពារអានឹងពីពួកបងប្អូននឹងស្រាប់ហើយក្នុងប្រទេសដែលនៅទន់ខ្សោយទាំងឡាយនឹងយើងតែងតែឮជានិច្ចថារដ្ឋអំណាចនឹងជាអ្នកមានអំណាចទៅលើតុលាការមូលខ្ចៅតុលាការបើនិយាយត្រូវបុលហើយបើប្រទេសកុម្មុយនីសវិញឬក៏ប្រទេសអតីតកុម្មុយនីសវិញច្រើនតែជាប្របីនេះរបស់គេនឹងគឺតុលាការនឹងគឺជារបស់បកណែវាបញ្ហាវានៅត្រង់ហ្នឹងអំចាំបង្ហាញណាទុយទៅវិញ
អ៊ំបង្ហាញរឿងមួយទៀតដែលវាផ្ទុយពីនឹងខ្លាំងណាស់ហ្នឹងសូមកាលេចមើលទៅប្រទេសម៉ាឡេស៊ីឡើងវិញបាទប្រទេសម៉ាឡេស៊ីដែលទើបនឹងជាប់ឆ្នោតនេះអតីតនាយករដ្ឋមន្ត្រីណាយីបមានរឿងអាស្រូវតាំងពីឆ្នាំ2006បាទនិយាយពីមែនតើទៅគាត់មានរឿងអាស្រូវតាំងពីឆ្នាំ2002ម្ល៉េះនៅក្នុងរជ្ជកាលចុងក្រោយរបស់ដុកទ័រមហាទៀននឹងរឿងអាស្រូវដែលអតីតនាយករដ្ឋមន្ត្រីកាលនោះឯងគាត់ជារដ្ឋមន្ត្រីក្រសួងក្រសួងការពារជាតិនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិគាត់ទៅធ្វើកុងត្រាជាមួយនឹងបារាំងដើម្បីទិញនាវាមួយទឹកពីបារាំងនឹងឯងជាង1000លៀននាវាមួយទឹកបារាំងជាង1000លៀននឹងឯងគាត់ណែធ្វើកាលល្បិចណែគេធ្វើចឹងជាច្រើនប្រទេសទី3គេធ្វើចឹងជាច្រើនបងប្អូនតាគេទិញអាវុធយុទ្ធភ័ណ្ឌពីបរទេសគេច្រើនតែមានកាលល្បិចណែកុំមីសងរៀបចំកុំមីសងឲ្យឲ្យស្រេចចឹងហ្មងដើម្បីឲ្យបានលក់អានឹងឯងដាច់នោះដោយហេតុនេះហើយណែធ្វើកាលល្បិចចឹងទៅគេប្រើក្រុមហ៊ុនមួយទៀតនឹងឯងជាអ្នកអំបាននិយាយហើយគេជាអ្នកដែលបង្ហាត់វឹកវើនទាហានគេហៅថា maintenance ហើយនឹងបង្រៀនអីអាណាអស់នឹងឯងនឹងអស់ជាង100លានគេទៅ125លានអា125លាននេះគឺនិយាយពីរឿងអានឹងស៊ីសុទ្ធតែម៉ងគេទៅវាជាង 10% ជាង 10% អំថាតិចតែអានឹងតិចហើយបើអញ្ចឹងគេច្បាស់ជាស៊ីតាមផ្លូវអ្វីផ្សេងទៀតហើយក្នុងករណីនេះជាង100លានដុល្លារដើម្បីធ្វើអានឹងអញ្ចឹងទៅគាត់ប្រើពួកម៉ាក់របស់គាត់នឹងជាណាពួកម៉ាក់របស់គាត់នឹងឲ្យធ្វើជាទីប្រឹក្សារបស់គាត់ហើយណាពួកម៉ាក់របស់គាត់ជាទីប្រឹក្សារបស់គាត់នឹងឯងពួកម៉ាក់របស់គាត់នឹងឯងអ្នកបើក្រុមហ៊ុនមួយទៀតដែលជាអ្នកត្រូវទទួលបានណាគេហៅទទួលបានអាជ្ញាប័ណ្ណពីក្រុមហ៊ុនបារាំងនឹងឯងអ្នកជាង100លាននឹងគឺអានឹងគឺថាស៊ីសតចឹងតែបងប្អូនណាអូខេរឿងនឹងមានតាំងពីនឹងម្ល៉េះក៏ប៉ុន្តែដោយសារតែអារឿងនឹងវាកើតទៅជាខ្លាំងទៅខ្លាំងទៅទៅស្ត្រីដែលជាស្ត្រីដែលជាជនជាតិម៉ង់ហ្គោលីស្ត្រីជាជនជាតិម៉ង់ហ្គោលីនឹងជាគេហៅថាជា model នឹងខ្មែរយើងហៅថាស្រីដើរម៉ូតឯងអំសៅដឹងរឿងអានឹងគេហៅថាស្រីដើរម៉ូតនឹងឯងហើយស្រីដើរម៉ូតបងប្អូននៅស្រាប់ហើយនៅក្នុងប្រទេសជាច្រើននឹងឯងគាត់របៀបណានឹងមានតំណែងតំណងជាមួយនឹងមិត្តភ័ក្ដិរបបរបស់នាយករដ្ឋមន្ត្រីឈ្មោះណាយីបនឹងឯងមិត្តភ័ក្ដិនឹងឈ្មោះបាគិនដាអូខេដែលបើក្រុមហ៊ុនមួយទៀតដើម្បីរៀបចំធ្វើស៊ីអាលុយនឹងនោះណាគេប្រើពាក្យហ្នឹងបងប្អូនគេហៅថាធ្វើស៊ីនឹងនៅក្នុងរឿងពុករលួយហ្នឹងដល់តានាងនឹងឯងគឺជាអ្នកបកប្រែឲ្យលោកបាគិនដានឹងផងហើយជាអ្នកដែលសហាយស្មន់មិនមែនជាគូស្នេហ៍ទេបងប្អូនពួកនឹងឯងតាមអ៊ំមើលទៅនឹងអានឹងគេហៅថាពពួកដែលពេជ្រាចាជាន់ខ្ពស់អានឹងច្រើនតែយ៉ាងបងប្អូនពួកនឹងគឺជាពពួកពេជ្រាចាជាន់ខ្ពស់ដែលគេស្គាល់គ្នានៅក្នុងរង្វង់ហៃសូរវាងប្រទេសនិងប្រទេសហើយរង្វង់ហៃសូរង្វង់ពាណិជ្ជកម្មប្រទេសនឹងប្រទេសនឹងគេមានស្ត្រីពេជ្រាជាន់ខ្ពស់នឹងឯងសម្រាប់ជូនបំរើសេចក្តីត្រូវការខាងផ្លូវភេទឬក៏នៅក្នុងភាសារបស់ណែប្រុសនៅក្នុងភាសារបស់ប្រុសណែដែលខលខូចនៅខាងក្រៅនឹងគេហៅថាបានមហោបបរទេសហុយអាមហោបបរទេសហ្នឹងបងប្អូននឹងស្រាប់ហើយស្ត
អាសត្វមនុស្សយើងនឹងវាបាបនឹងអារឿងកាមកិលេសដែលអមហៅថាយើងចាញ់អាកាមទេពនឹងឯងគ្រប់គ្រប់គ្នាជាមួយរឿងប្រុសប្រុសនោះណាប្រុសប្រុសក្រៅតែអំពីស្ត្រីរបស់ជាតិខ្លួនហើយនឹងប្រុសប្រុសតែងតែចង់ភ្លក់មើលស្ត្រីជាតិមួយទៀតវាយ៉ាងម៉េចតើអេះអានឹងគឺចឹងអានេះសំទោសហើយណាអ៊ំនិយាយនេះនិយាយអស់សាច់អស់ឈាមណែហើយពីព្រោះបង្ហាញអំពីកលេសកាមកលេសដែលវានៅក្នុងខ្លួនមនុស្សយើងដែលជាបាបដែលជាបាបកម្មនៅក្នុងខ្លួនមនុស្សយើងនឹងឯងអូខេអ៊ំបង្ហាញអានឹងដើម្បីបង្ហាញជូនអញ្ចឹងពីព្រោះនៅក្នុងប្រទេសជាច្រើននៅលើលោកនេះឯងដែលគេធ្វើដំណើរហើយជាពិសេសនៃគណៈប្រតិភូរបស់រដ្ឋាភិបាលផ្សេងផ្សេងប្រទេសជាច្រើនដែលធ្វើដំណើរទៅប្រទេសមួយទៀតដើម្បីទៅចរចាទិញដូរអីអស់ហ្នឹងណាគេតែងតែទៅតែខ្លួនគេទេគេតែងតែទៅតែជាមួយនឹងក្រុមរបស់គេទេវាអត់មានប្រពន្ធអីណាទៅជាមួយទេដល់ចឹងទៅទៅខាងប្រទេសមួយទៀតហ្នឹងឯងប្រទេសនោះគេតែងតែរៀបចំជប់លៀងអាហារនៅណែភោជនីយដ្ឋានថ្លៃថ្លៃទំនើបល្អហើយគេតែងតែរៀបចំឲ្យស្ត្រីពេទ្យចាហៃសូនឹងឯងគេរៀបចំដាក់នៅកន្ទប់នឹងឯងឲ្យចឹងតែមកហុចណែប្រុសជាច្រើននឹងគឺអត់ប្រកែកទេពីប្រុសដោយអ៊ំនិយាយចឹងពីចិត្តនឹងឯងវាចង់ភ្លក់រសជាតិបារតេអញ្ចឹងតាមណាអានេះសំភ័យទោសអ៊ំសំនិយាយអញ្ចឹងអានឹងឲ្យអស់ដើម្បីជៀសវាងកុំឲ្យនិយាយទៀតដើម្បីជៀសវាងដែលអ៊ំជឿថាមិនមែនជាសង្សារទេពីព្រោះស្ត្រីនឹងឯងជាជនជាតិម៉ុងហ្គោលីហើយបុរសណែបាគីនដានេះឯងជាជនជាតិម៉ាឡេស៊ីជាអ្នកកាន់សាសនាអ៊ីស្លាមអ្នកកាន់សាសនាអ៊ីស្លាមនឹងភាគច្រើនអំជឿថាភាគច្រើនគេគ្រាន់តែចង់ភ្លក់ហូបលេងយ៉ាងទេក៏ប៉ុន្តែពីរអ្នកនឹងឯងត្រូវមាត់ត្រូវកគ្នាអីណាចឹងទៅក៏បានคลายទៅជាមិត្តភក្តិផងជាអ្នកបកប្រែផងដោយសារនាងជាអ្នកបកប្រែនៅក្នុងរឿងទិញនាវាមួយទឹកពីបារាំងនឹងឯងមានកុំចុងដល់ទៅជាង100លាននឹងឯងនាងក៏ត្រូវបានគេសន្យាថាគេនឹងឲ្យនាងកលាស់លៀនដល់គេសន្យាថាគេឲ្យនាងកលាស់លៀនហូចគេចេះតែមិនគេចេះតែមិនឲ្យវាចេះតែមិនឃើញឲ្យវាចេះតែមិនឃើញឲ្យដោយហេតុនេះហើយបានជានៅឆ្នាំ2000ដូចជា2006អញ្ចឹងហើយ2006អីនឹងឯងនាងបានប្រាប់ឪពុកនាងថាគ្នាទៅម៉ាឡេស៊ីដើម្បីទៅយកលុយនឹងទៀតហើយដោយមិនបាននាងក៏ខឹងនាងក៏ចេញកាឡាសានាងទៅឡូឡានៅមុខខ្លោងទ្វារភូមិគ្រឹះរបស់លោកណែទីប្រឹក្សារបស់ណែរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់លោកណាជីបហ្នឹងដោយហេតុនេះហើយបានជានាងត្រូវបានជន់មិនស្គាល់មុខនឹងឯងគេចាប់បញ្ចូលទៅក្នុងឡានហើយក៏បាត់មុខទៅគឺដោយសារតែនាងចេញកលាសានឹងឯងអារឿងដែលនាងចេញកលាសាដោយអត់បានអាលុយដែលគេសន្យាថាឲ្យកលាស់លៀននឹងហើយអារឿងដែលនាងចេញកលាសានឹងគឺវាបណ្ដាលឲ្យវាបែកសាច់រឿងបែកសាច់រឿងអីបែកសាច់រឿងពុករលួយរបស់រដ្ឋមន្ត្រីដែលធ្វើការទិញដូរគ្រឿងអាវុធពីប្រទេសបារាំងរដ្ឋមន្ត្រីរបស់ក្រសួងការពារជាតិរបស់ប្រទេសម៉ាឡេស៊ីនេះឯងគឺលោកអតីតនាយករដ្ឋមន្ត្រីកាលនោះឯងគាត់ជារដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសម៉ាឡេស៊ីដោយហេតុនេះរឿងនឹងបើយើងមើលទៅយើងឃើញថាជារឿងរបស់ណែបាគីនដាទេក៏ប៉ុន្តែបាគីនដានឹងប្រហែលជា
នេះសាច់រឿងតិចទៀតគេនឹងសើមអង្កេតទៅនឹងចាញ់កាន់តែច្បាស់ទៀតថាសាច់រឿងនឹងប្រហែលជារឿងនឹងរឿងរបស់អ្នកបេគិនដាទេក៏ប៉ុន្តែបេគិនដាដោយលោកបេគិនដានឹងលោកមានគេហៅថាលោកមានអធិពលគឺជាទីប្រឹក្សាដែលមានអធិពលខ្លាំងណាស់នៅក្នុងជួររដ្ឋាភិបាលបើមើលទៅឃើញទៅច្បាស់ទេថាអញ្ចឹងពីព្រោះលោកណាយីបនៅពេលនោះឯងទៅបីលោកជារដ្ឋមន្ត្រីក្រសួងការពារជាតិម៉ាឡេស៊ីនឹងក៏ដែរក៏ប៉ុន្តែលោកគឺជាដៃឆ្វេងរបស់អតីតនាយករដ្ឋមន្ត្រីដុកទ័រមហាទៀអំណាចដុកទ័រមហាទៀនៅពេលនោះឯងលោកល្បីឈ្មោះណាស់ប៉ុន្តែរឿងនេះអ៊ំជឿថាវាអត់មានពាក់ព័ន្ធនឹងរឿងលោកមហាទៀណាពីព្រោះនៅឆ្នាំចុងក្រោយរបស់គាត់ទៅហើយអ៊ំចង់បង្ហាញថាទីប្រឹក្សាពីបុតទីប្រឹក្សាខ្លះនឹងគ្រាន់តែមានជាកដាស់សញ្ញាឃើញយកទៅជួក្នុងផ្ទះទីឲ្យឃើញថាណែខ្ញុំណែទីប្រឹក្សារបស់ណែអាយដាមរដ្ឋមន្ត្រីក្រសួងនេះណាអញ្ចឹងណាគេគាត់យកទៅយួរអញ្ចឹងទេប៉ុន្តែវាអត់មានមុខងារអីទេក៏ប៉ុន្តែទីប្រឹក្សាខ្លះមានគេដឹងច្បាស់អញ្ចឹងនៅក្នុងសង្គមគេដឹងច្បាស់មកបុតទីប្រឹក្សាខ្លះនឹងមានអំណាចណាដោយហេតុនេះហើយបានជាលោកបាគិនដានេះមានអំណាចរហូតដល់ទៅប្រើប្រាស់កងការពាររបស់សំណាក់ប្រហែលជាកាលនោះឯងសំណាក់របស់ក្រសួងការពារជាតិនឹងឯងនឹងតែម្ដងប្រើកងការពារនឹងពីព្រោះរឿងរបស់ណែកងការពារ2អ្នកនឹងដែលចាប់នៅស្ត្រីជនជាតិម៉ង់ហ្គោលីនឹងអាលតាន់ទូយ៉ានឹងឯងគឺជាកងឯកភាពការពារអ្នកធំនៅក្នុងរដ្ឋាភិបាលគេគ្រាន់តែហៅថាអញ្ចឹងអូខេពីរអ្នកនឹងឯងចាប់នាងនឹងទៅយកទៅព្រៃអត់ឆ្ងាយប្រមាណពីកូឡាឡាំពួរនឹងទេហើយបាញ់សម្លាប់នាងទៅបាញ់សម្លាប់ហើយមិនត្រឹមតែបាញ់សម្លាប់ទេពួកគេចង់បំបត្តិតាងនឹងឲ្យវាបានល្អមែនតែនគេយកក្របផ្ទុះគេយកគ្រឿងរំសេវរឿងគ្រឿងផ្ទុះយកទៅដាក់អ្នកចង់នឹងខ្លួនប្រានរបស់នាងហើយគេចុចឲ្យផ្ទុះទៅគឺថាផ្ទុះនោះដើម្បីឲ្យវាខ្ទេចខ្ទីអស់អាលីងតែហ្មងវាអត់មានសំណល់អីដូចថាមិនងាយរកសំណល់អីឲ្យវាឃើញណាឲ្យវាផ្ទុះឲ្យវាអស់ចឹងទៅរឿងនឹងវាបែកការបងប្អូនដល់តែរឿងនឹងវាបែកការវាច្បាស់ជាដល់រឿងនឹងវាបែកការហើយអានេះអ៊ំគិតខ្លួនឯងណារឿងពិតអ៊ំបង្ហាញអញ្ចឹងផងថារឿងពិតវាចាញ់មកអញ្ចឹងនៅក្នុងនៃព័ត៌មានហ្នឹងក៏ប៉ុន្តែអានេះអ៊ំគិតខ្លួនឯងនៅត្រង់ថាអ៊ំចង់បង្ហាញអំពីឈាមស្រែកស្បែកហាវជាមិនដែរហ្នឹងចង់និយាយថានាងគឺជាសហាយស្មន់ជាមួយនឹងបាគិនដានឹងទេគឺជាមិត្តភក្តិទេមិនមែនជាអ្នកនៅក្នុងជួររដ្ឋាភិបាលទេក៏ប៉ុន្តែហើយអីក៏ទៅពាក់ព័ន្ធដល់ណាជីបទៅម៉ែពាក់ព័ន្ធដល់ណាជីបខ្លាំងពីព្រោះវាពាក់ព័ន្ធទៅនឹងរឿងស៊ីសំណូកសោកប៉ាន់របស់ក្រសួងការពារជាតិដែលទិញនាវាមួយទឹកពីប្រាំងដោយហេតុនេះអំពើអាស្រូវក្នុងករណីនេះអំពើឃាតកម្មដែលធ្វើឡើងទៅដោយបាគិនដានេះវាក៏ត្រូវពាក់ព័ន្ធវានឹងរៀលដាលពាក់ព័ន្ធដល់ទៅច ਵਾਈ របស់គាត់នោះដោយហេតុនេះច ਵਾਈ របស់គាត់ត្រូវតែរកមធ្យោបាយការពារឲ្យលោកបាគិនដានឹងបានរួចខ្លួនរឿងនឹងច្បាស់ជាចេញមកចឹងបងប្អូនពីព្រោះថាភ័ស្តុតាងបបណ្ណៃទីបំផុតទៅលោកបាគិនដានឹងឯងរួចខ្លួនបងប្អូនរួចខ្លួនដូចថា
តឡាការរកទៅឃើញថាគាត់អត់មានគិតថាគាត់ត្រូវអត់ជាប់ទោសទេពីព្រោះណែគាត់មិនមែនជាអ្នកចូលរួមគាត់មិនមែនជាអ្នកណែឲ្យគេធ្វើឃាតនាងនឹងទេនៅពេលដែលលោកបេកិនដានឹងឯងត្រូវបានសានក្រមចេញថាគាត់អត់មានទោសនឹងណាគាត់បានជូនណែគេហៅថាគាត់បានធ្វើសន្និសីទសារព័ត៌មានឲ្យគាត់បញ្ជាក់ណែបងប្អូនអស្ចារ្យណាគាត់បញ្ជាក់ថាលោកណែណែដាទុមានដាទុអឺលោកទុនអូទុនកាទុនដាទុនឹងតើតូចជាងទុននេះទុនណាជីបគាត់ថាលោកណែទុនណាជីបទុននឹងគឺជាបុណ្យស័កអ៊ំនឹងជាប្រែមកខ្មែរថាម៉េចអ៊ំគាត់អានតាមគេណាទុនណាជីបនឹងអត់មានពាក់ព័ន្ធទៅនឹងណែអត់មានពាក់ព័ន្ធទៅនឹងស្ត្រីជនជាតិម៉ុងហ្គោលីឈ្មោះអាល់តាន់ទូយ៉ានេះទេគាត់ថាខ្ញុំសូមបញ្ជាក់ថាទុនណាជីបអត់មានពាក់ព័ន្ធទៅនឹងស្ត្រីណែអត់មានពាក់ព័ន្ធទៅនឹងស្ត្រីណែជនជាតិម៉ុងហ្គោលីនឹងទេហើយខ្លួនគាត់បានរួចខ្លួនដោយអ៊ំនិយាយចឹងថាហេតុអីក៏គាត់បានរួចខ្លួនគឺតឡាការរកទៅអត់មានឃើញថាគាត់នឹងជាអ្នកចូលរួមធ្វើឃាតនាងនឹងទេក៏ប៉ុន្តែអង្គរៈពីរអ្នកនោះទេដែលជាអ្នកចាប់នាងនឹងហើយធ្វើឃាតហួចចអង្គរៈពីរអ្នកនឹងឯងចាប់នាងនឹងឯងធ្វើឃាតនឹងឯងតើអង្គរៈពីរអ្នកនឹងមានរឿងស្អីពាក់ព័ន្ធនឹងនាងនឹងឯងដែលទៅធ្វើឃាតនាងនឹងយើងអាចសួរអញ្ចឹងណាបើយើងសួរអញ្ចឹងតឡាការនៅស្រុកអញ្ចឹងគេអាចឆ្លើយមកវិញថាអូចានឹងវាធ្វើក្បាលអីហ្អែងបើពីរអ្នកនឹងវាត្រូវគេចោទថាអញ្ចឹងអានេះចង់និយាយថាបើអ៊ំសួរទៅគេឆ្លើយមកអ៊ំវិញថាអញ្ចឹងណាហ្នឹងបងប្អូនសុំជៀបណាតឡាការដែលសាហាវដល់ប៉ុណ្ណេះតឡាការដែលសាហាវដល់ប៉ុណ្ណេះកុំទៅកេរក្រាខ្មែរយើងគេថាកុំទៅកេរក្រាចិត្តអត់បានទេចាប់ហែងញាត់គុកណែអត់មិលប្រឡាក់ឡើយណាអានឹងគឺអញ្ចឹងគេដើរអញ្ចឹងបងប្អូនហេតុអីក៏គេដើរអញ្ចឹងបានដែលអ៊ំចង់បង្ហាញអំពីក្រសួងយុត្តិធម៌នៅស្រុកម៉ាឡេស៊ីហើយនឹងនៅស្រុកអាមេរិកមិញអ៊ំបង្ហាញអំពីក្រសួងយុត្តិធម៌របៀបគេខ្លាចប៉ះពាល់របៀបគេខ្លាចណែប្រើអំណាចប្រើអធិបុលទៅលើក្រសួងយុត្តិធម៌ទៅលើតុលាការអស់នឹងនៅស្រុកអាមេរិកអ៊ំបង្ហាញមិញតាន់តិចណាប៉ុន្តែមានច្រើនទៀតដោយសារតែរឿងនេះវាកើតឡើងវាចំពេលច្បូកច្បល់ណែរឿងខ្លាំងខ្លាណាស់នៅក្នុងប្រទេសទាំងពីរហ្នឹងហើយវាពាក់ព័ន្ធទៅនឹងរឿងអំណាចរបស់តុលាការអំណាចរបស់ណែនីតិណែប្រតិបត្តិគឺរបស់រដ្ឋាភិបាលវាខុសគ្នាមែនក៏ប៉ុន្តែអ៊ំបង្ហាញអាពីរហ្នឹងដើម្បីឲ្យឃើញថាវាស្រោបគ្នារបៀបណាអូខេពីរអ្នកនឹងឯងឥឡូវអ៊ំព្យួរអារឿងពីរអ្នកនឹងឯងសិនណែអ៊ំចូលទៅក្នុងរឿងនេះអ៊ំចូលទៅក្នុងរឿងមួយទៀតដើម្បីបង្ហាញអំពីច្បាប់រវាងប្រទេសទាំងពីរហ្នឹងរបៀបណាទៅទៀតណាក្រោយពីនឹងមកទុនណាជីបឡើងកាន់តែខ្ពស់ទៅទៀតនឹងឯងគឺឆ្នាំ2009លោកបានជាប់ទៅជានាយករដ្ឋមន្ត្រី2009ក្រោយពេលដែលលោកជាប់ជានាយករដ្ឋមន្ត្រីហើយគាត់បង្កើតរឿងមួយទៀតឃើញទេដែលអមបាននិយាយថាអំពើពុករលួយចាប់ផ្ដើមដបងឡើងវាបន្តិចទេក៏ប៉ុន្តែអានតិចនឹងប្រសិនបើមានអ្នកទប់ទៅមនុស្សវិញ្ញាណតែតើអត់មានអ្នកទប់ហើយវាចេះតែធំទៅคลายទៅជាប្រព័ន្ធបង្កើតឲ្យទៅជាប្រព័ន្ធ
ឲ្យគេឯទៀតដែលដឹងឮដែលនៅជាប់ចិត្តខ្លួននឹងឯងស៊ីដែរទៅបង្កើតឲ្យទៅជាប្រព័ន្ធដើម្បីទាំងអស់គ្នាធ្វើនយោបាយយ៉ាងណាដើម្បីការពារប្រព័ន្ធនឹងពីព្រោះតកាលណាអញដួលហើយក៏ងាប់ដែរវាខ្លាយទៅជាអញ្ចឹងដោយហេតុនឹងហើយគាត់ជាប់ជានាយករដ្ឋមន្ត្រីភ្លាមគាត់បង្កើតក្រុមហ៊ុនណែគាត់បង្កើតក្រុមហ៊ុន 1MDB ភ្លាមកាត់ក្រុមហ៊ុន 1MDB នឹងដល់ធំធេងទុនសម្បើមណាស់បងប្អូនសប្តាហ៍ថ្ងៃនេះគ្រាន់តែទុនដែលគេរកមុខរកមាត់មិនឃើញនឹងឯងអស់ជាង4000លានទុននឹងឯងគាត់បង្កើតអាក្រុមហ៊ុននឹងភ្លាមហើយដែលអមបាននិយាយហើយថាគ្រាន់តែលុយដែលចូលទៅក្នុងកាធនីរបស់នាយករដ្ឋមន្ត្រីនឹងឯងជាង1000លានគ្មានមុខគ្មានមាត់ហើយថាជាអំណោយរបស់ស្ដេចសាអូឌីឲ្យគាត់នឹងដើម្បីធ្វើការឃោសនាបោះឆ្នោតឯណាលាក់នឹងលាក់ចាយសល់ដល់ជាង600លានគាត់ថាបើវល់ទៅឲ្យគេវិញអូខេដែលអមនិយាយពីអានឹងនឹងដើម្បីចង់បង្ហាញថារឿងឃាតពាក់ព័ន្ធនឹងរឿងឃាតកម្មរឿងពុករលួយអង្កលនៅជារដ្ឋមន្ត្រីក្រសួងការបរក្រសួងការពាជាតិនឹងមិនទាន់ចាប់សពគ្រប់នៅឡើយទេអមអត់ទាន់បានបង្ហាញអានឹងឲ្យចាប់ទេអានឹងអមទុកអានឹងមួយលើអមមកនិយាយពីរឿងអានេះសិននឹងឯងដោយហេតុនេះក្រោយពេលដែលគាត់ជាប់ជានាយករដ្ឋមន្ត្រីនៅឆ្នាំ2009នឹងឯងគាត់បើកក្រុមហ៊ុននឹងព្រៀមវាអត់ទាន់មានរឿងដូចថាមានអារឿងអាស្រូវនេះវាអត់ទាន់ចេញវាអត់ទាន់ចេញខ្លាំងទេអារឿងពុកលួយក្នុងក្រុមហ៊ុននឹងនឹងក៏ប៉ុន្តែដល់ឆ្នាំ2015រដ្ឋមន្ត្រីក្រសួងយន្តការឬក៏គេហៅថាមហាអាយកានៅក្នុងប្រទេសម៉ាឡេស៊ីមហាអាយកាឈ្មោះអាប់ឌុលហ្គានីបតាលលោកមហាអាយកាអាប់ឌុលហ្គានីបតាលនឹងឯងគាត់គឺជាមហាអាយកាធម្មតានៅក្នុងប្រទេសម៉ាឡេស៊ីដែលទទួលករណីចារកម្មគេជូនទៅនឹងដើម្បីគាត់ត្រូវតែស៊ើបអង្កេតអំពីរឿងអាស្រូវនៅក្នុងក្រុមហ៊ុន 1MDB នឹងឯងគាត់ស៊ើបទៅគាត់ឃើញថាអឺពាក់ព័ន្ធទៅនយោបាយរដ្ឋមន្ត្រីរឿងនេះរឿងធំណាស់គាត់ណែគេហៅថាគាត់សុចរិតត្រឹមត្រូវពេកឬក៏អ្នកខ្លះគេមើលងាយគាត់ថាភ្លើពេកគាត់ថាបាននៅក្នុងសង្គមដែលពុករលួយគេថាគាត់ភ្លើពេកនៅក្នុងសង្គមដែលល្អគេឲ្យគាត់ជាវីរៈបុរសគាត់បានថ្លែងការថាគាត់ធ្វើឯកសាររៀបចំធ្វើការចោតប្រកាន់ទៅនាយករដ្ឋមន្ត្រីនេះជារឿងកម្រមានណាស់នៅក្នុងប្រទេសទុយតាក៏ប៉ុន្តែដោយអមបានបង្ហាញទៀតនឹងថាប្រទេសម៉ាឡេស៊ីវាមានសំណល់របៀបតុលាការក្រសួងយុត្តិធម៌អីអស់ហ្នឹងវាមានសំណល់ពីចក្រភពអង់គ្លេសមកវាគ្រាន់បានជាវាមានអាដង្ហើមហ្នឹងបើមិនចឹងទេវាអាលំទាំងក្រាំងហ្នឹងឯងហុយដល់គាត់សម្រេចចិត្តថាគាត់ធ្វើការចោតប្រកាសនយោបាយរដ្ឋមន្ត្រីដែលគាត់នឹងឯងគឺជាតំណែងគេហៅថាតំណែងនយោបាយតំណែងនយោបាយទេគឺថាគេដូររដ្ឋមន្ត្រីគេអាចដូរគាត់នឹងឯងបានអញ្ចឹងគេដូរគាត់នឹងទៀតហើយអញ្ចឹងមកក៏ប៉ុន្តែគាត់ធ្វើអញ្ចឹងគាត់ធ្វើទៅតាមផ្លូវច្បាប់បើសិនជាគាត់ធ្វើទៅតាមផ្លូវច្បាប់អានេះបើនិយាយពីនៅស្រុកអាមេរិកវិញបើប្រៀបធៀបអញ្ចឹងរឿងអញ្ចឹងវិញណាគឺគេចាប់នាយករដ្ឋមន្ត្រីនឹងឯងបានក្រឹបអញ្ចឹងតែម៉ងអត់ពិបាកទេដោយសារតែស្រុកនឹងឯងវាមានដំណើរស្អាតតកាលណាអ្នកឯងមានដំណើរពុកលួយច្បាស់លាស់អញ្ចឹងមែនគឺមហាអัยការឬក៏រដ្ឋមន្ត្រីក្រសួងយុតិធម៌នឹងគឺមិនខ្លាចនឹងចាប់អ្នកឯងទេក៏ប៉ុន្តែនៅស្រុកម៉ាឡេស៊ីបើសិនជាបរិយាកាសខ្លះអាចធ្វើបានក៏ប៉ុន្តែបរិយាកាសនេះមកទល់ពេលនេះហើយបណ្ដាញពុករលួយជាប្រព័ន្ធនឹងឯងវាកាន់តែធំហើយដល់វាកាន់តែធំហើយ
នាយករដ្ឋមន្ត្រីណាយីបនឹងធ្វើម៉េចដឹងហើយបងប្អូនដេញមហាអាយកាអាប់ឌុលហ្គានីអាប់ឌុលហ្គានីនឹងគឺថាគាត់បញ្ឈប់ការងារទៅមកបងប្អូនអស្ចារ្យណាគាត់បញ្ឈប់មកគាត់បញ្ឈប់អានឹងទៅហើយបញ្ចប់ការស៊ើបអង្កេតនឹងបានស្ដីថាសេចក្តីស៊ើបអង្កេតនឹងឯងក៏តែងតាំងមហាអាយកាថ្មីមហាអាយកាថ្មីមកប្រមាណខែនឹងឯងក៏ចេញសេចក្តីប្រកាសថាការស៊ើបអង្កេតទៅលើណែរឿងពុករលួយរបស់នាយករដ្ឋមន្ត្រីណែទុនណាជីបនឹងគឺអត់មានទេអេវ៉ាំងចាប់បិទសភៅគេធ្វើចឹងបានដោយសារអីដោយសារប្រព័ន្ធ